អើយកូនចៅគាត់ អូយ មើលគេញឹមបានហើយលោកប៉ា អូ កូនទាំងអស់ប្រហែលដែរទៀត ពីរ កូនតែពីរទេ ចា គាត់រវល់គាត់យើងឯងជួអុកញ៉ាថាមកមើល ចា ជំរាបទាំងអស់ប្រមាណ កូនប្រុសទាំង3 អូ កូនប្រុសទាំង ហើយ 3 ហើយលោកប៉ាខាងមករស្រីមកមួយ រកឃើញ មករឃើញហ្នឹងហើយ បានអីយកមកយកលុយទៀត អូ បើអស់រលីងហើយ ចា ជំរាប ចាញ់ម៉ាក់អ៊ំខ្ញុំទាំងអស់ ហេ សួរមហាសេដ្ឋី ជំរាបសួរបងអើយ បងឯងនិយាយមកបាត់មើល ជំរាបសួរត្រឡប់ខាងស្រីហើយ ចឹងគេនិយាយមក ចឹងគេនិយាយថា អឺឈិងកេឆេអឹម ថាម៉េច? ជំរាបសួរដន្លងខាងប្រុស ចា ដន្លងខាង ត្រឡប់ខាងស្រីហ្នឹងហើយ ឈិងកេឆេអឹម គេជាគ្រូភ្លេងលោក អោ ទីក្រុងបវត្តដីស្អិតអស់ចា សម្រាប់ម៉ាក់ប៉ាមហាសទ្ធិ ក្រុងបវត្តដីស្អិតអស់ចា មើលសម្រាប់ម៉ាក់ប៉ាល្អប្រំប្រៃ ថ្ងៃនេះមានកតញ្ញគួងលើកៅអី បងអ៊ីអឹមសំសោលោកជួយមកឲ្យបងប្អូនប្រុសស្រីប្រទះជួបបងអញទាំងបី មហាសេដ្ឋីគោរពជំរាបសួរហើយណាអ៊ំ ស្មានទៅកំមុំឲ្យយើងទី20មិនចាញ់អីដែរ តែឲ្យលុយចាយរៀបមិនជួយលោកប្រុសស្រីនឹងហើយ ស្វាមីភរិយាអអស់ចា សម្លៀកបំពាក់ដូចជាអកញ្ញាប្របី ខ្ញុំមើលតាំងពីល្ងាចមិញ គាត់មិនថាអីគាត់ហាយឡាយទេ របស់អីឆ្នាំអើយ មកផ្លេតដូចជាកូនខ្មែរ តាមពិតកូនចិនទេណា មើលជាងត្រាប៉ុណ្ណាណៃលោកតែរបស់ខ្ញុំលោកណាមិនខ្វះថ្ងៃអី ខ្សែកសតាថ្លៃថ្លៃមកដុំត្រង់ណា មើលត្រូវជជាងពាក់ញ៉ាល់កតលតលឡើយនៅចាំកាល ចា ជំរាបសួរអកាត់ចាស មើលមកគូនេះណា មកដៃកូនចាដែរ អើយកូនចៅគាត់ អូយ មើលគេញឹមបានហើយលោកប៉ា អូ កូនទាំងអស់ប្រហែលដែរទៀត ពីរ កូនតែពីរទេ ចា គាត់រវល់គាត់យើងឯងជួអុកញ៉ាថាមកមើល ចា ជំរាបទាំងអស់ប្រមាណ កូនប្រុសទាំង3 អូ កូនប្រុសទាំង ហើយ 3 ហើយលោកប៉ាខាងមករស្រីមកមួយ រកឃើញ មករឃើញហ្នឹងហើយ បានអីយកមកយកលុយទៀត អូ បើអស់រលីងហើយ ចា ជំរាប ចាញ់ម៉ាក់អ៊ំខ្ញុំទាំងអស់ ហេ សួរមហាសេដ្ឋី ជំរាបសួរបងអើយ បងឯងនិយាយមកបាត់មើល ជំរាបសួរត្រឡប់ខាងស្រីហើយ ចឹងគេនិយាយមក ចឹងគេនិយាយថា អឺឈិងកេឆេអឹម ថាម៉េច? ជំរាបសួរដន្លងខាងប្រុស ចា ដន្លងខាង ត្រឡប់ខាងស្រីហ្នឹងហើយ ឈិងកេឆេអឹមណែណែខខៀមថាវ ស្អាតស្អាតបលឹងម៉ែឲ្យបញ្ជនប្រមាណនេះស្អាតម្លេះម៉ែ ខ្ញុំសុំឆ្លាស់ហើយ មិនឈ្នះគាត់ទេ អើ ដល់ចាក់6 ឯង ខ្ញុំជួយ30ឆ្នាំទៀតឲ្យបាន ជំរាបសួរចា អ្នកម្ដាយ ជំរាបសួរលោកប៉ា អូយ លោកប៉ាហាយឡៃស្អាតណាស់លោកប៉ា អើយ ជំរាបសួរចា អឺ ជំរាបសួរដល់ប្អូនគាត់ អូននេះណាលោក អាឡូ អូយ អាឡូព្រិលទាំងអស់ហើយថៃ មកទៅបើកមើល អត់ទេ ជើងគាត់ស្អាតដែរអាឡូ ហើយចិញ្ចៀនគាត់ក៏ធំទៀតអើ រៀនក៏ជើងក៏ធំ ក៏ធំ អើ ក្បាលពោះក៏ធំ ក្បាលពោះក៏ធំ ហើយឯណាខ្ញុំ ហេ អត់មាន អត់មានទេ អត់មានឈរទេ អូ ចាសៅមកព្រលឹមកំឯងនេះ មិនដែរនៅណា នៅដាក់ឌឿងមកស្គាល់គេនៅហ្នឹង អី ច័ន្ទសុកចម្រុង ចេះតែនិយាយ អី មាននាងឯងមិនមើល មើលមិនឃើញ ឃើញតែមនុស្សតែស្គាល់ នោះអាសក់នោះ អើ ឯងខំតែជឿ ក៏ស្គាល់ច្បាស់ម៉េះ មើលសសោះ ហើយកូនក៏មកស្គាល់ហ៎ ស្គាល់ ស្គាល់អីគេ អឺ នាងថាស្រីនេះ មែនទេអី មួយយ៉ាងណីស្រីកូនលោកវាបា5យ៉ាង ចា ល្អតាំងពីកញ្ចក់ តាំងពីជើង តាំងពីដៃ សក់ដូចគេវិញ ថ្មិចដូចគេក្រៃ មកជួស្ត្រីគ្មានពិសី ស្រីល្អអស្ចារ្យ មិញក៏លីអ ទៅមិញហ្នឹង ភ្នែកក៏ស៊ីអា ភ្នែកក៏ស្អាតអូ ចិញ្ចើមរឹតក៏ស៊ីអាទៀត ភ្នែកតូចតូច ភ្នែកគេមើលពេជ្រ ហ៎ ភ្នែកមើលពេជ្រ ភ្នែកតូចតូចមើលពេជ្រ មើលស្គាល់ភ្លាម អូច្បាស់ទេចា ណែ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 កណែនេះកណែកណែនេះកូនកន្លះបុរាណកូនកំមុំបុរាណលោកថាម៉េច បុរាណពោលថាទេវតាការជាប់គ្នារាប់រយរាប់ជាតិដល់បងណា ឲ្យជាប់គ្នាហ៎ ជួបគ្នា ឲ្យជួបគ្នា ហ្នឹងហើយ ពិតប្រកបដូចមាត់ប្រកបដូចថាសូមផ្ដឹងដល់ស្កទេវរាជស្ដេចជាទេវតាបើសីនិតនឹងចម្រងគូវាសនាមកជួបគ្នាទីនេះកុំឲ្យបាក់បែកជាប្រការដទៃឡើយសូមកុំឲ្យមានសើយឲ្យហេងហេងតាំងពីក្មេងរហូតដល់ចាស់ជួបគ្នាច្រើនណាស់សបោចាយសបាយដុល្លារអូយបើចឹងសូមក្រាស់កត្រៃនៅទីណាលាក់ខ្លួនស្តាមកដល់ខ្ញុំបានសង្វាតจะជូនម៉ាក់ប៉ាពេលនេះកាត់កោកេសាកេសីឲ្យបានដូចសេចក្តីប្រាថ្នាមកត្រៃមាសក្រាស់ប្រាក់ថ្មីលាក់ដល់ដៃបានភ្លាមមកនៅលោកឲ្យអាចារ្យខ្ញុំកូនស្អាតម្លេះថ្ងៃហ្នឹង អូលោកគ្រូស្ទះស្អាត ឥឡូវសួរនឹងតែមកណែចុះពងនាំយកកបិតកោកៃកត្រៃមាសប្រាក់លើកថាលោកភពផល្លាមហាសម្បត្តិនៅឋានកដាលហ្នឹងរៀបអាពាហ៍ពិពាហ៍ហើយមានទេ មាន នៅផ្ទះកដា នៅប្រហែលជាម្ដុំហ្នឹងណា អត់ស្គាល់ទេតោះព្រះអាចារ្យជូន ចឹងទេវតាទេពធីតាហ្នឹងអត់ស្គាល់ទេហី បាទ អីទេពធីតាមកដូចមនុស្សងាកមិញនេះ នឹង មកអត់ចេះចឹង អត់តោតោតោកតុយ អត់ចេះចាំមក ប្រយស្រង់ត្រលុករកផ្ទះលោក